ចង់និយាយថាក្មេងគាត់ចាប់ផ្ដើមញ៉ាំពីអាយុ6ខែត្រូវហើយបងអាចខ្ទង់5 6ខែហ្នឹងតាមក្មេងជាក់ស្ដែងអញ្ចឹងបើសិនជាយើងអាចពេលពីដំបូងហ្នឹងបើយើងអាចសិក្សាយល់ដឹងពីមុនហើយយើងទម្លាប់គាត់ពីមុនបានគឺវាល្អសម្រាប់យើងអញ្ចឹងណាប៉ុន្តែមិនមែនមានន័យថាបើសិនជាយើងទម្លាប់ឲ្យគាត់ដើរញ៉ាំអញ្ចឹងហើយយើងអត់អាចនេះមកវិញបានទេប៉ុន្តែគាត់ថាវាអាចរៀងលំបាកជាងពេលដែលយើងទម្លាប់គាត់ពីមុនអញ្ចឹងណាហើយពេលដែលទម្លាប់គាត់មកវិញហ្នឹងអាចរៀងពិបាកពួកអីធម្មតាទៅធ្លាប់គាត់មានទម្លាប់អីមួយហើយគឺគាត់តែងតែចង់ក្មេងៗគឺអញ្ចឹងគឺធ្វើតាមទម្លាប់ហ្មងអញ្ចឹងអាចដំបងអាចយើងអាចប្រាប់គាត់យើងអាចប្រាប់គាត់អញ្ចឹងហ្មងយើងថាមុននឹងធ្វើអីមួយទៅលើគាត់ខុសពីអាទម្លាប់គាត់ពីមុនហ្នឹងគឺយើងត្រូវប្រាប់គាត់គ្រប់ពេលប្រាប់គាត់អញ្ចឹងថាស្អែក mommy គិតឲ្យកូនញ៉ាំបាយនៅតុនៅអីវិញហើយញ៉ាំបាយនៅតុវិញពួកអីយើងញ៉ាំបាយបាយគេញ៉ាំនៅតុនៅកន្លែងមានកន្លែងញ៉ាំបាយស្រួលស្រួលបួលអញ្ចឹងណាបើសិនជាកូនញ៉ាំដើរអញ្ចឹងវាអាចអត់ល្អសម្រាប់ចង់និយាយថាអត់បានកូនអត់បានផ្ដោតទៅលើការញ៉ាំហើយវាមិនមែនជាកន្លែងញ៉ាំបាយវាអត់សមអត់អីអញ្ចឹងនិយាយប្រាប់បញ្យល់គាត់តាមនឹងអញ្ចឹងទៅហើយពេលដែលញ៉ាំបាយដល់ពេលយើងប្រាប់ហើយស្អែកឡើងយើងចាប់ផ្ដើមអនុវត្តយើងចាប់ផ្ដើមអនុវត្តហ្នឹងហើយពេលដែលញ៉ាំបាយហ្នឹងគឺយើងគួរតែអង្គុយញ៉ាំជាមួយគ្នាមិនមែនន័យថាតែគាត់ញ៉ាំម្នាក់ឯងទេពេលដែលញ៉ាំគឺបរិយាកាសដែលញ៉ាំគឺសំខាន់សម្រាប់គាត់យើងអាចញ៉ាំជាមួយគាត់និយាយលេងជាមួយនិយាយរួមបង្កើតបរិយាកាសកើតបរិយាកាសហើយចំពោះម្ហូបយើងអាចធ្វើអីដែលគាត់ចូលចិត្តអញ្ចឹងទៅចូលចិត្តមានជំរឿសដូចខ្ញុំនិយាយមុនហ្នឹងមានបន្លែមានសាច់មានអីតែត្រូវ make sure ថាមានរបស់ដែលគាត់ចូលចិត្តក្នុងនឹងដែរហើយពេលដែលញ៉ាំចង់និយាយថាពេលដែលឲ្យគាត់មកធ្វើអីខុសពីទម្លាប់ហ្នឹងប្រហែលជានឹងពិបាកនឹងអាចគាត់អាចមានជួនកាលពេលគាត់យំគាត់អីអីចឹងណាយំក៏អត់អីដែរយំរបៀប disappointment សម្រាប់ថាអត់បានធ្វើអីដោយដែលគាត់ធ្វើរាល់ដងហ្នឹងគឺជាការយំធម្មតាអត់មានបញ្ហាអីឲ្យគាត់យំចោះយើងត្រូវចាំថាការយំអត់មានអីអាក្រក់ទេវាអត់មានជា emergency អីប៉ះពាល់ដល់សុខភាពរបស់គាត់ទេគ្រាន់តែគាត់បញ្ចេញ feeling ហើយពេលដែលគាត់បានបញ្ចេញ feeling គឺគាត់ធូរក្នុងចិត្តគាត់ធូរណាអញ្ចឹងយំអត់បញ្ហាយើងឲ្យគាត់យំតាមធម្មតាចាស់ប៉ុន្តែយើងអត់ធ្វើតាមចិត្តគាត់ចង់និយាយថាយើងអត់នៅបន្តបញ្ចុកគាត់ទៀតទេយើងអញ្ចឹងទៅវាអាចពិបាកពី3ថ្ងៃទៅ make sure ថាគាត់ដឹងថាយើងអត់បន្តបញ្ចុកអញ្ចឹងទៀតទេហើយត្រូវកាត់ចិត្តខ្លួនឯងថាពី3ថ្ងៃហ្នឹងនឹងពិបាកគាត់អាចអត់ញ៉ាំប៉ុន្តែត្រូវចាំថាពេលដែលឃ្លានពេលដែលហើយគាត់ដឹងក្មេងតែអស់សង្ឃឹមហើយគឺគាត់នេះហើយគាត់ដឹងហ្មងថាទោះបីយំទោះបីនេះទៅក៏ប៉ាម៉ាក់អត់ឲ្យនេះទៀតដែរអញ្ចឹងពេលឃ្លានយើងអាចពេលអាដំបូងហ្នឹងពេលដល់ម៉ោងញ៉ាំហ្នឹងគឺគាត់អត់ញ៉ាំទេអញ្ចឹងយើងអាចថាអត់ញ៉ាំអត់ទៅលេងសិនទៅដល់ពេលគាត់ឃ្លានបើសិនជាគាត់ទាញ៉ាំអីតោះតែមកអង្គុយតោះមកអង្គុយនៅញ៉ាំធ្វើអី repeat ដដែលដូចយើងធ្វើអញ្ចឹងទៅពី3ដងទៅខ្ញុំគិតថាអានេះសម្រាប់ my experience គឺវានឹង work នៅពេលណាមួយឲ្យតែយើងកុំបារម្ភថាពេលហ្នឹងគាត់អត់ញ៉ាំទេគាត់នឹង ចង់និយាយថាដូរទុនតោទៅតាមគាត់ ចាយើងទុនតោយើងខ្លាចគាត់ឃ្លានខ្លាចគាត់អីយើងត្រូវថាមួយពេលពីរពេលវាអត់អីទេចា គេថាយើងត្រូវតែដាក់កំហិតខ្លួនឯងចិត្តយើងនឹងឲ្យរឹង ចិត្តយើងឲ្យរឹងឲ្យអត់ថ្មហើយយើងត្រូវចាំថាយើងធ្វើនឹងគឺដើម្បីគាត់ហេតុផលដែលយើងយកគាត់មកអង្គុយញ៉ាំឲ្យស្រួលបួននេះយើងធ្វើដើម្បីគាត់ ចាអរគុណ។